សាឡមូនចូលសុំអ្វីដែលឯងចង់បានមកចូលនោះយើងនឹងប្រទានដល់ឯងមិនខានបៃតាទូលបង្គំដាវីនជាអ្នកបម្រើទ្រង់ជាមនុស្សទៀងត្រង់នឹងធ្វើតាមទ្រង់គ្រប់យ៉ាងទ្រង់បានលើកខ្ញុំជាស្ដេចជំនួសកន្លែងបៃតាខ្ញុំតែខ្ញុំនៅក្មេងខ្ចីហើយដឹងតិចតួចណាស់អំពីការខ្លាចជាអ្នកដឹកនាំដ៏ល្អសូមទ្រង់ប្រទានឲ្យខ្ញុំមានប្រាជ្ញានិងបង្រៀនខ្ញុំឲ្យដឹងនូវអ្វីដែលត្រូវនិងអ្វីដែលខុសបើទ្រង់មិនប្រទានទេនោះគ្មានផ្លូវដែលខ្ញុំអាចគ្រប់គ្រងលើប្រជាជាតិដ៏ធំរបស់ទ្រង់នេះឡើយសាឡមូនយើងក៏ប្រទេណាស់ដែលឯងបានសុំការនេះដែលបានសុំប្រាជ្ញាដើម្បីធ្វើការសម្រេចចិត្តដ៏ត្រឹមត្រូវដូច្នេះយើងនឹងធ្វើឲ្យឯងមានប្រាជ្ញាឆ្លាតជាមនុស្សកាលពីមុនឬទៅថ្ងៃខាងមុខយើងនឹងប្រទានឲ្យឯងនៅអ្វីដែលឯងមិនបានទូលសុំផងដែរឯងនឹងមានទ្រព្យច្រើននិងត្រូវបានគេគោរពដរាបណាឯងមានជីវិតរស់ហើយឯងនឹងមានអំណាចធំជាស្រេចផ្សេងៗទៀតប្រាជ្ញាតែព្រះតពុកតាស៊ូខ្ញុំចង់មានអ្នកថាត្រង់អាចទូលសុំអ្វីគ្រប់យ៉ាងគឺអាយុជាងយូរទ្រព្យសម្បត្តិហូបពីក្តីសម័យខ្ញុំបានទូលសុំប្រាជ្ញាហើយព្រះនឹងប្រទានទៅកាន់គ្រប់គ្នាបើគេទូលសុំដល់ចេញពីចិនយ៉ាងអស់ពីចិនអ្នកត្រូវទុកចិត្តព្រះអង្គម្ចាស់ហើយមិនមែនលើការចេះដឹងរបស់ខ្លួនឡើយចូលស្វែងរកព្រះហឫទ័យត្រង់ក្នុងគ្រប់កិច្ចការដែលអ្នកធ្វើនោះព្រះអង្គនឹងបង្ហាញផ្លូវដែលអ្នកត្រូវដើរជាមិនខានតើអ្នកទុកចិត្តព្រះឬទុកចិត្តលើខ្លួនឯងខ្ញុំមិនធ្លាប់គិតបែបនេះពីមុនមកទេប្រហែលឯងកំពុងតែទុកចិត្តលើខ្លួនឯងហើយខ្ញុំសូមវោព្រះអង្គអើយប៉ាខ្ញុំនឹងកត់ចិត្តយ៉ាងខ្លាំងបើតាតាំងពីពណ៌មិនអាចដំណើរការដោយសារតែខ្ញុំសូមជួយខ្ញុំផងខ្ញុំជឿទុកចិត្តត្រង់មិនមែនខ្លួនខ្ញុំឡើយតែតើមានប្រយោជន៍អ្វីទៅវាជាកូនខ្ញុំឲ្យឯងដឹងរួចហើយកូនរបស់ឯងឯងបានលួចវាពីខ្ញុំពេលខ្ញុំកេងលក់ក្រិចប្រញាប់ឡើងស្ត្រី២នាក់បានមកជួបព្រះបាទសាឡមូនហើយគេកំពុងតែដណ្ដើមយកពេញនេះម្នាក់ណាសុទ្ធតែអាចថានេះជាម្ដាយពេលហឺមានសាកសីណាមកបញ្ជាក់ថាក្មេងនេះជារបស់អ្នកណាឡើយអញ្ចឹងគ្មានផ្លូវដែលព្រះបាទសាឡមូនអាចសម្រេចចិត្តបានឡើយអោះអានេះក៏យើងបែប50ណា DNA តែបីកំណត់ថាស្រីមួយណាជាម្ដាយទៅពិតប្រាកដទៅគីស្មូនេះជាកំណត់ល្អណាស់ជាទៅម្ខាងទៅជាផ្លូវជាផ្លូវតែកូនខ្ញុំទេព្រះអង្គនឹងកាត់ក្តីឲ្យកូននេះជារបស់ខ្ញុំខ្ញុំត្រូវការសំណាសពតែពី3ទៀតដើម្បីពិភាក្សានោះអាកបាក់របស់យើងនឹងត្រូវដោះស្រាយម្ខាងជម្រាបសួរលោកគ្រូអ្នកគ្រូដែលជាដៃគូប្រប្រាស់កញ្ចក់មេរីសុភ័ព្ទពិសេសថ្ងៃនេះខ្ញុំមានដំណឹងចម្រាប់ដល់លោកគ្រូអ្នកគ្រូផងដែរដោយនៅក្នុងរដូវកាលទី3នេះលោកគ្រូអ្នកគ្រូនឹងទទួលបានកញ្ចក់មេរីសុភ័ព្ទពិសេសរបស់យើងមានដូចជាសុភ័ព្ទមេរៀនដែលក្នុងនេះមានមេរៀនគីស្មូនិងទុនធានមេរៀននៅខាងក្រោយមេរៀននីមួយៗសម្រាប់កូពីចៃជុំកុមារមានការវិភាគបង្រៀននិង flash ដែលក្នុងនេះមានសៃរីសុភ័ព្ទពិសេសវីដេអូរបៀបបង្រៀននឹងទុនធានមេរៀនទាំង3មេរៀនដែលអាចយកពីក្នុង flash នេះងាយស្រួលសម្រាប់លោកគ្រូអ្នកគ្រូកូពីផងដែរចា៎ flash របស់យើងគឺមានរូបរាងជាកាបែបនេះដែលងាយស្រួលសម្រាប់លោកគ្រូអ្នកគ្រូប្រើប្រាស់និងទុកដាក់ចា៎ខាងមុខខាងក្រោយគឺមានព័ត៌មានលម្អិតផ្សេងផ្សេងដែលលោកគ្រូអ្នកគ្រូអាចតំណាងមកកាន់ការិយាល័យសិភៅពិសេសចា៎នៅក្នុងការប្រើប្រាស់គឺងាយស្រួលមែនតើលោកគ្រូអ្នកគ្រូគ្រាន់តែសកត់ត្រង់នេះថ្នមថ្នមចា៎បានបែបនេះរួចហើយលោកគ្រូអ្នកគ្រូអាចប្រើប្រាស់ជាមួយនឹងកុំព្យូទ័រឬក៏ទូរទស្សន៍ Smart TV ចា៎ជាចុងក្រោយនេះប្រសិនបើលោកគ្រូអ្នកគ្រូមានចម្ងល់ឬក៏ចង់ដឹងអ្វីបន្ថែមទៀតលោកគ្រូអ្នកគ្រូអាចទំនាក់ទំនងមកយើងខ្ញុំតាមលេខទូរស័ព្ទនេះឬក៏អាចតាមមកកាន់ Facebook Page Superbook Cambodia សូមព្រះប្រទានពរ